តាមដែលយើងឃើញចាក់ស្ដែងតាមសង្គម Facebook ក្តីទៅតាមភាពចាក់ស្ដែងដែលយើងបានប្រស្រ័យតាក់ទងគ្នាជជែកគ្នាក្តីយើងឃើញថាមានមនុស្សច្រើនណាស់ដែលជួចឆ្អើរឿងសង្គមក៏ដូចជាចង់ឲ្យសង្គមមួយនេះគឺរីកចម្រើនគឺមានមនុស្សច្រើនមិនតិចទេដែលនិយាយចេញមកគឺចង់ឲ្យសង្គមមួយនេះរីកចម្រើនប៉ុន្តែដែលជាក់ស្ដែងគឺតាមមតិឬក៏យោបល់ដែលគាត់បាននិយាយចេញមកគឺសុទ្ធតែចង់ឲ្យអ្នកនេះចង់ឲ្យអ្នកនោះកែប្រែចង់ឲ្យគេនេះចង់ឲ្យគេនោះកែប្រែដើម្បីឲ្យសង្គមរីកចម្រើនហើយបើសិនជាឃើញគេធ្វើមិនល្អក៏មានការ share ជន់បន្លិចឬក៏ជេរភាគច្រើនគឺជេរតែម្ដងជេរមកកំហឹងខ្លួនឯងមកអស់ដៃហើយខ្ញុំក៏មានជាការចូលរួមខ្លះដែរនៅក្នុងទីនេះព្រោះតាមអ្វីដែលខ្ញុំយល់ឃើញថាបើយើងពិតជាស្រឡាញ់សង្គមជាតិបើយើងពិតជាចង់ឲ្យសង្គមនេះរីកចម្រើនទៅមែនអ្វីដែលយើងអាចធ្វើបានគឺចាប់ផ្ដើមពីខ្លួនឯងទៅចុះចាប់ផ្ដើមពីរបៀបណាទី1គឺយើងត្រូវជួយខ្លួនឯងជាមុនឲ្យបានសិនព្រោះមនុស្សយើងម្នាក់គឺមានកាតព្វកិច្ចទី1គឺត្រូវតែជួយខ្លួនឯងឲ្យបានសិនខ្លួនឯងនឹងកុំឲ្យទៅពិបាកដល់គេសិននិយាយក្នុងទីនេះបងប្អូនកុំទាន់អាចចាប់ពាក្យធំតែប៉ុណ្ណឹងហើយគិតថាអាត្មានិយមហ្មងគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនហ្មងមិនក៏គិតសង្គមជាតិផងមិនមែនគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនទេគាត់ថាមនុស្សយើងកាលណាខ្លួនឯងជួយមិនទាន់ទាំងបានផងវាមិនត្រឹមតែមិនអាចជួយអ្វីបាននៅក្នុងសង្គមយើងទេវាថែមទាំងជាបន្ទុកនៅក្នុងសង្គមឧទាហរណ៍ដូចតែនៅក្នុងគ្រួសារយើងក៏ដោយចុះយើងម្នាក់សុទ្ធតែគិតតែចង់ឲ្យគ្រួសាររីកចម្រើនចង់ឲ្យគ្រួសារយើងមានកិត្តិយសចង់ឲ្យគ្រួសារយើងវាមានមុខមាត់មានគេស្ងោចគេសរសើរគេគោរពគេស្រឡាញ់គេឲ្យតម្លៃអញ្ចឹងយើងនេះជាសមាជិកគ្រួសារម្នាក់នេះបើសិនជាយើងជាបន្ទុកនៃគ្រួសាររបស់យើងបាត់ទៅហើយហ្នឹងសួរថាយើងអាចជួយអ្វីខ្លះដល់គ្រួសារយើងបានអត់ទេមួយថ្ងៃឲ្យតែសមាជិកគ្រួសារភ័យព្រួយឧទាហរណ៍អញ្ចឹងណាបងប្អូនថាសាយកទស្សនវិជ្ជានឹងយកមកសម័យគិតឲ្យចាញ់រូបភាពមើលមួយថ្ងៃនាំតែសមាជិកគ្រួសារភ័យព្រួយនាំតែរឿងអពលទុកដល់គ្រួសារឬបើនិយាយពីជីវភាពទៀតផងមួយថ្ងៃពឹងទៅគេឧទាហរណ៍អញ្ចឹងណាឲ្យសម័យមើលនៅក្នុងរូបភាពបែបហ្នឹងมันអាចជួយអ្វីដល់គ្រួសារបានគឺថែមទាំងជាបន្ទុកនៃគ្រួសារអញ្ចឹងមិនថាអ្វីទីមួយដែលយើងចាប់ផ្ដើមគឺយើងចាប់ផ្ដើមជួយខ្លួនឯងជាមុនសិនកុំឲ្យខ្លួនយើងទៅជាបន្ទុកនៃគ្រួសារឬក៏បន្ទុកនៃសង្គមមិនសិនជាយើងឆ្លងសង្គមនេះត្រឹមតែយើងខ្លួនឯងនឹងរស់ឲ្យបានល្អកុំឲ្យជាបន្ទុកអាហ្នឹងគេរួចរឿងមួយអាហ្នឹងគេរួចរឿងមួយដែលថាត្រូវមកខ្វល់ពីយើងហ្នឹងគឺគេមិនបាច់ចាំមកអំពើទុកជាមួយយើងទៀតទេគេនឹងមានពេលវេលាទៅធ្វើអ្វីមួយផ្សេងទៀតអញ្ចឹងយើងខ្លួនឯងនៅពេលដែលយើងជួយខ្លួនឯងឲ្យបានល្អហើយបានន័យថាយើងអាចរស់បានដោយខ្លួនឯងដោយមិនចាំបាច់នាំរឿងក្តៅក្រហាយដល់អ្នកដទៃហើយពេលនោះយើងអាចនឹងបញ្ចេញអ្វីដែលយើងអាចបញ្ចេញទៅបានដើម្បីសង្គមយើងមិនចាំបាច់បងប្អូនមិនចាំបាច់ដោយការប្រើលុយកាក់អីផងគាត់ថាយើងមានបាយ3ពេលហូបបានល្អមានលុយកាក់សម្រាប់ចាយខ្លួនឯងទៅតាមកម្មវិធីផ្សេងមានការមានបន់មានសង្ឃទានឬក៏គេនិយាយថាជាទានសង្គ្រោះឬក៏មកធ្វើដើរលេងចាយខ្លួនឯងហ្នឹងប៉ុន្តែមិនបាច់ចាំដល់ចំណាយលុយជួយវិភាគក៏ទានអីផ្សេងមកគ្រាន់ថាការដែលយើងទៅដើរលេងតាមរមណីយដ្ឋានណាមួយហ្នឹងអាសម្រាមដែលវាកើតចេញពីយើងទុកដាក់វាឲ្យស្រួលប្រមូលវាឲ្យស្អាត
កុំឲ្យតបតបាយរាយបាយដោយសារតែយើងឃើញណាពេលខ្លះយើងវាមានជីវភាពល្អហើយយើងវាមិនអាចឲ្យគេមកអាណិតអាសូររឿងជីវភាពយើងទេគេមិនបាច់ខ្វល់ទេស្រឹងតែមានឡានទំនើបល្អជិះទៀតផងក៏ប៉ុន្តែអាសម្រាមចេញពីយើងនេះកុំឲ្យគេមកខ្វល់អំពើទុកដសារយើងអារឿងហ្នឹងពេលខ្លះទៅកន្លែងណាចោលកន្លែងហ្នឹងធម្មថាកែវជ័រកែវទឹកជ័រដាក់តកមានដាក់ទឹកអីផ្សេងផ្សេងយកទៅហូបខ្លួនឯងហ្នឹងហូបឲ្យចោលណាហើយវាមានតែល្អមើលស្អីវាហ្នឹងតកអាលាយទៅនៅក្នុងហ្នឹងទឹកមើលទៅក៏ក្រិចផងអីផងហើយសរជ្រុះទៅឃើញហ៎អាហ្នឹងផ្ដើមចេញពីខ្លួនយើងប៉ុន្តែខ្លួនយើងវាទៅដល់កន្លែងហ្នឹងវាទៅចង្រៃដល់គេបាត់ហើយហ្នឹងវាអំពុលទុកដល់គេបាត់ហើយហ្នឹងប៉ុន្តែបើសួរមើលហៅសួរមើលម្នាក់ម្នាក់សុទ្ធតែមានឧត្តមគតិសុទ្ធតែចង់ឃើញចេះចង់ឃើញចុះចង់ឃើញឲ្យសង្គមនេះល្អចង់ឃើញឲ្យបរិស្ថាននេះល្អចង់ឃើញឲ្យមនុស្សល្អប៉ុន្តែខ្លួនយើងសួរថាយើងផ្ដើមចេញធ្វើអំពើល្អហើយនៅចង់ឃើញបរិស្ថានស្អាតសួរថាយើងខ្លួនយើងនេះយើងអាចគ្រប់គ្រងសម្រាមខ្លួនឯងតែម្នាក់គ្រប់គ្រងសម្រាមខ្លួនឯងបានហើយនៅព្រោះមនុស្សទៅដល់កន្លែងណាក៏ត្រូវមានសម្រាមចេញដែរទៅដល់កន្លែងណាត្រូវហូបបាយកាកសំណល់ចេញពីអាបាយទឹកហ្នឹងបើសិនជាយើងទិញគេឧទាហរណ៍មានខ្ចប់អីផ្សេងផ្សេងមានតាំងពីថងមានតាំងពីស្នោមានតាំងពីស្អីដបទឹកដែលយើងហូបតបតបាយរេបាយពេញហ្នឹងខ្លះអាធុងសម្រាមចិត្តហ្នឹងមិនទាំងយកទៅដាក់ផងកំប៉ុងឧទាហរណ៍មានកំប៉ុងបាយាយជាដើមទៅមានកាកសំណល់ហូបចុកសល់ពីហ្នឹងទៅឃើញទេវាចេញទៅជារូបភាពមិនល្អបាត់ហើយអាហ្នឹងខ្លួនឯងគ្រប់គ្រងអាអ្វីដែលខ្លួនឯងធ្វើទៅអត់បានផងហើយនិយាយទៅគឺអំពុលទុកដល់គេតែម្ដងអញ្ចឹងវាផ្ដើមចេញពីមនុស្សម្នាក់ម្នាក់ដែលមានឆន្ទៈថាធ្វើម៉េចខ្លួនយើងកុំឲ្យជាបញ្ហាដល់គេតែយើងជាដំណោះស្រាយរបស់គេបើមិនត្រឹមបានជួយអ្វីធំដុំគឺកុំឲ្យមានបញ្ហាបកករឿងដល់មជ្ឈដ្ឋានដែលយើងរស់នៅខ្ញុំជឿថាហ្នឹងវាជួយបានហើយមើលកម្រិតគេអត់មកអំពលទុកមួយយើងទៀតទេពេលហ្នឹងហើយបើយើងអាចជួយលើសពីហ្នឹងទៅទៀតគឺរត់តល្អតាមរយៈសកម្មភាពរបស់យើងជួយនៅក្នុងការងារសង្គមតាមរយៈយើងមានថវិកាខ្លះជួយទៅក្នុងពិភាកទានអាហ្នឹងរឿងក្រោយដែលយើងគិតដែលយើងមានហើយយើងមានទឹកចិត្តនៅក្នុងការជួយយើងជួយតាមក្រោយប៉ុន្តែអ្វីដែលសំខាន់គឺអាដំបងដំបងនេះត្រូវប្រឹងខ្លួនឯងត្រូវកុំឲ្យខ្លួនឯងគេមកអំពើទុកជាមួយកុំឲ្យទម្លាប់របស់យើងទៅដល់កន្លែងណាគេឈឺក្បាលកន្លែងហ្នឹងកុំឲ្យបង្កើតអាចំនួនវាទាស់តែងគ្នាឲ្យតែរវល់ដល់មេភូមិមេឃុំសមត្ថកិច្ចរវល់ដល់អ្នកចិត្តខាងរវល់ដល់ពុកម្ដាយហូរទឹកភ្នែកដោយសារយើងហើយគាត់រស់នៅឲ្យបានស្ងប់ដោយសារយើងផងកុំឲ្យរស់នៅដោយទឹកភ្នែកដោយសារយើងកុំឲ្យអ្នកចិត្តខាងរត់ទៅពេលដេកមិនបានឆ្លោះតែគ្នាជាដើមទៅឬក៏ចាក់បាសច្រៀងរ៉ាវខេផឹកសៀលេអាឡូយប់ជ្រៅឲ្យមិនដេករឿងប៉ិតវាប្រាប់ចេញពីមនុស្សម្នាក់ម្នាក់យើងអត់បានជួយអ្វីដល់សង្គមច្រើនផ្ដើមចេញពីខ្លួនឯងជួយខ្លួនឯងឲ្យបានល្អគ្រប់គ្រងអាទម្លាប់របស់ខ្លួនឯងហ្នឹងកុំឲ្យអំពុលទុកទៅដល់សង្គមបើពិតជាស្រឡាញ់មែននោះធ្វើអាហ្នឹងបានហើយចាំយើងគិតរឿងបន្តទៀតដូចជាថាវិការវិភាកទានឲ្យផ្សេងផ្សេងដែលយើងអាចមានទឹកចិត្តរបស់យើងទេអាហ្នឹងដូចបច្ចៈពីខាងដើមមកចឹងឯងអរគុណកុំមកឆ្កឹងយ៉ាងណាសូមអធិស្ឋានអានេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំម្នាក់ឯងឬក៏មានបងប្អូនណាយល់ឃើញចឹងដែរក៏អាចខមមិននៅខាងក្រោមមកយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណនិងជម្រាបលា